បងសុភាពរត់គាត់អសមត្ថភាពផ្លូវភេទទៅដល់អញ្ចឹងញ៉ាំកាហ្វេ Man Power ទាំងអស់គ្នាគ្រាន់តែញ៉ាំហើយគឺឲ្យអួយហ្មងដល់ពេលខ្ញុំនិយាយឲ្យអួយគ្រាន់តែញ៉ាំមកកញ្ចប់ហ្នឹងឯណាញ៉ាំហើយគឺថាមានកម្លាំងព្រឹសតែម្ដងទាំងអស់គ្នាដោយសារគេឲ្យអូនតិចរបស់យើងងើបងើបហើយគឺថាញ៉ាំទៅបាត់នីតិយកអញ្ចឹងហើយទៅពេលអញ្ចឹងមកស្រីរបស់យើងសង្សាររបស់យើងគឺថាពេញចិត្តតែម្ដងនិយាយមិនឲ្យអួយហ្មងអញ្ចឹងតែគាត់មានបញ្ហាផ្លូវភេទណាកុំភ្លេចជាមួយនឹង Man Power ទាំងអស់គ្នាញ៉ាំហើយមានកម្លាំងខ្លាំងហើយសំខាន់ណាអូនទូចរបស់យើងគឺថាងើបទៅឲ្យធំជាងមុនទៀតអីអ៊ីននេះអីតែកុំភ្លេចញ៉ាំ Man Power ទាំងអស់ អ្នកណាមិនស្គាល់អ្នកណាមិនល្បីជាមួយនឹងកាហ្វេ Man Power ប្រើបានតែប្រុសទាំងស្រីអ្វីដែលសំខាន់ណាបញ្ហានៅជាមួយនឹងគាត់បានយូរហ្នឹងណាគឺឲ្យអួយហ្មងតាំងពីដឹងប្រើត្រឹមតែមួយអាកដឹងពីប្រសិទ្ធភាពភ្លាមភ្លាម បងមានបញ្ហាតម្រងនោមនោមញឹកនោមតោះនោមហូរនោមសល់ឈឺស្លាក់លើជើងចុករយជើងខ្នងចុករយចង្កេះឈឺតាមកលាក់ដៃកលាក់ជើងឬក៏លើជាស៊ីជាដើមបងញ៉ាំជាមួយនឹងកាហ្វេ Man Power របស់យើងពី3ថ្ងៃទៅ5ថ្ងៃគឺបងឃើញសុខភាពរបស់បងប្លែកតែម្ដងណាអ្នកមានបញ្ហាទឹកនោមផ្អែមលើជាស្ករលើជាស៊ីឬក៏រោគបេះដូងនេះក៏ញ៉ាំបានដូចគ្នាដែរអត់មានថប់ប៉ះពាល់អីទាំងអស់ណា បើសិនជាបងប្អូនអរគ្នាចង់ដឹងចង់សាកអាចតាក់ទងលេខទូរស័ព្ទលើអេក្រង់បានអរគុណច្រើន Man Power។